សុខហេងអគុណដល់គូបតាជម្រើសទី1ក្នុងចិត្តកសិករបន្តទៀតនឹងមានការចាប់ឆ្នោតជូនទៅដល់អតិថិជនដែលបានប្រើប្រាស់គ្រឿងយន្តគូបតាបីពុទ្ធគូដែរការប្រកួតទី9ចាញ់ទី2ចាញ់ទាំង2អេថ្ងៃនេះក៏ជាដល់មាន1ដល់1ណាជាបាទដល់1ណាហើយបាទយ៉ាងណាមាន1ជាដល់1ណាជាបាទមិនក្លឹបស្មៅក៏លួនគេដែរជាដល់ថ្មទេបាទតាមផ្ញើទៅបងប្អូនប្រជាកសិករដែលមិនទាន់មានម៉ាស៊ីនម៉ាស៊ូនឬក៏គេហៅថាគោយន្តរបស់គូបូតានោះចាប់ពីថ្ងៃនេះតទៅគូបូតាផ្ដល់ចរន្តសិទ្ធិទទួលបំផុតទី1រដ្ឋតែទិញម៉ាស៊ីនម៉ាស៊ូនគូបូតានិងគោយន្តរបស់គូបូតាដែលគ្រប់ភ្នាក់ងារចែកចាយទូទាំងប្រទេសមានសេវាបង់ផ្ដាច់ក្បាលបង់រំលោះក្បាលហើយភ្នាក់ងារចែកចាយគូបូតាខ្លះគឺអត់មានការប្រាក់ទេបាទល្អណាស់យកចិត្តទុកដាក់ពីប្រជាកសិករមែនទេបង់រំលោះអត់មានការប្រាក់ថែមទាំងមានគេហៅថាកាក់លួអនុសាវរីយ៍បាទសម្រាប់អតិថិជនដែលទិញនៅម៉ាស៊ីនម៉ាស៊ូនគូបូតាហើយនៅមានបានសងសម្ដាក្នុងការចាប់ប្រព័ន្ធនេះពេលបន្តិចទៀតហើយបាទអរយ៉ាមែនទេបាទមានន័យថាក្រុមហ៊ុនគូបូតាគឺមានការថាជួយនៅក្នុងការកាត់បន្ថយពីប្រៃក្រជាមួយរដ្ឋាភិបាលកាពីការបើកពីរឿងយន្តកសិកម្មដែលនាំមកពីរបស់ពិភពលោកគេហើយបងប្អូនបាយតរទៀតអែមក្រុមស្មៅគូក្រហមស្នាមសាក់ទឹកប្រឡាក់ជាប់ខ្លួនគូសាក់សាក់ចិត្តហើយអាទឹកសាក់នេះវាកំពុងមកបាទតែខ្ញុំចង់ទៅលោកបងឲ្យបាទអរអនាគតលីងរៀនបើអែមក្រុមស្មៅអាចពីលួនសភេរឬលួនសភេពីក្រុមស្មៅគូសមួយរាប់បាត់ហើយ2អូ3រាប់4ចំស្មាគឺស្មាឲ្យលូសខេ6 7អាយ៉ា8បាទងក់ក្បាលវាយបាទដឹងក្បាលបន្តការប្រកួតតទៀតអូអែមក្រុមខ្មៅដឹងកន្លែងឈឺរបស់លូសខេនេះតែប៉ុណ្ណេះគាត់ឆ្វេងលូសខេក៏ដឹងកន្លែងឈឺរបស់ក្រុមខ្មៅដែរតែវាយមិនចូលបាទដល់គ្រានេះចេះជ័យដាក់វាយចំមុខមើលបកែងមើលអីណាដូចគ្រានេះអីយ៉ាគេកន្លែងនេះទឹកជ័យមិនឯកតាមុខអស់ហើយក្លឹបខ្មៅអូគូសោ1 2 3 លើកទី2 4 5សុខខេ6អានេះគេថាស្នាប់ចាំសុខខេបាទ8អានេះឲ្យទឹកថាងឹបងឹបបកគៀវងឹបហើយបកគៀវឯងមិនត្រូវចាញ់ដៃតែគេគាត់ដៃទេអញទៅចាញ់ដៃសន្លប់ល្អជាងនឹងទៀតមែនទេទស្សនិកជនខ្ញុំមិនធ្វើឲ្យបងប្អូនខំបំណងទេយ៉ាងច្រើនខ្ញុំបាទបន្តការប្រកួតបាទមែនបងប្អូនជួយទេខ្ញុំទី1ខ្មៅមង្គលខៀវលួនសុខេងក្លំខ្មៅជីយាមតបចំកន្លែងឈឺរបស់លួនសុខេងទៀតបាទការប្រកួតតទៀតលួនសុខេងគ្រាកកក្លំខ្មៅនាំមកជូនដោយរឿងយន្តកសិកម្មនាំមកគេរបស់ពិភពលោកគូបូតាជំរើសទី1ក្នុងចិត្តកសិករបកាដាចូលរបស់ក្លឹបបើជួយជួយលឹបបាយដាចូលគួយស្ដាប់ពីខាងក្រោមសាររបស់សុខេអបជប់ Watch for motion អញ្ញាកណាសុំបំបែកហើយលើជួយជួយអត់ព្រួយទៀតតាមមកជើងទៀតទៅឡើងដល់គេបដាក់អូដាក់ចឹកកពីបាក់កមនុស្សអេមកជើងរបស់សុខេមានល្អមែនទេគំសរសើរមកជើងមិញក៏មិនដែរឲ្យជើងមិនសូវធ្ងន់មិញជើងនេះរបស់ក្លឹបខ្មៅសងមកវិញមួយជើងស្ដាប់របស់សុខេរាប់ពីរដងលទ្ធផលចាញ់បាត់មែនតែប៉ុន្តែអ្នកវាយស្លាប់ដូចជារៀបមិនសមមិញទេណារាប់ពីរដងដល់អាស៊ីបន្ទួមិនអញ្ចឹងហ៎តែសំខាន់អ្នកណាវាយស្លាប់មុន
រាំទឹកក្នុងការប្រកួតមួយជើងឆ្វេងក្រុមខ្មៅលោកហេងហើយនេះដែរយ៉ាងរបស់ក្រុមខ្មៅអ្នកក្រុមខ្មៅមួយជើងទៀតបាក់បាច់ហេសួយនឹងបាក់អោសង្គមបាទពីទៅហើយមិញហើយនេះគេហៅលេខបាច់ធានរៀបការវិញទៅមិញពីឆានៅលើសំរៀងទៅរកគេអោជង្គង់ឆ្វេងជង្គង់សងនេះគ្នាបន្តជង្គង់បាយទៀតនៅស៊ីវិហាចាប់ចាប់ចាប់ទឹកទីពីរបងរំលោះដោយអត់មានការប្រាក់ពីស្នាក់ងារចាយចាយគូបូតាតែតាមបណ្ដាខេត្តដែលលោកអ្នករស់នៅហេកៃយ៉ារ៉ាអានេះយ៉ារ៉ារំកើចុងគ្រឹះអាយយោយលឹងបើចាប់ដើមលេងក្បាច់អានេះយ៉ារ៉ាក្បាច់គេគ្រូចាយអូនសើចសម្លាញ់វាយមិនត្រូវឡើងទៅគុំមិនជឿមានចាប់បើវិញតែបែរទស្សនិកជនមើលថាយើងវាយដែរតើហើយសំខាន់ដូចសុខេងលេងឈឺដៃហើយបាទឈឺដៃបើដល់បែរត្រូវលេងឈឺបាទត្រូវកន្លែងឈឺដៃចង្គំកំបែងទៀតបាទដល់ទៀតគាត់មិនដល់ទេសុខេងតែវិញហេធាក់លបលបគាត់លបលបដែរគាត់ឆ្វេងមួយក្រុមខ្មៅក្រុមខ្មៅធ្វើអីចង្គំចង្គំអោបអោបទៅចង្គំឆ្វេងសុខេងហើយមិនកៅដាក់ការពីតាក់រូបមានដៃអូដាក់យួរចូលស្គាល់ទៅវិញគាត់ថាគាត់ពេញខ្លួនបាទគាត់ឈឺមកដាក់យឺតយឺតទៀតដាក់យឺតយឺតអាគាត់ជើងក្រោមសុខេងចង្គំឆ្វេងទួទៅទៅពីរនាក់ក្រុមខ្មៅសកាត់ពីលើនេះស្ទីលរបស់សំខាន់ខ្មៅរបស់ណាស់ហើយទួរថាសកាត់គេលោសកាត់ពីលើតោះជើងក្រោមមួយអាក្រុមខ្មៅយ៉ាងអស់សុខហើយអស់កម្លាំងសុខេងក៏អស់កម្លាំងដូចគ្នាចង្គំស្ដាំក្រុមខ្មៅចង្គំស្ដាំថែមមួយនាទីទៅតាមទឹកទី3ទៀតគាត់ជាក្រោមសុខេងគាត់ឆ្វេងសុខេងសង្កត់ក្ដីចង្គំក្លំខ្មៅអាក្លំខ្មៅមកយ៉ាងដូចជន់ត្មៃតបហើយដល់ទៀតក្លំខ្មៅចង្គំឆ្វេងមួយអត់តល់ទេពេលដល់ខ្លួនសុខេងសុខេងបាត់ស្ដាំម្ដាយចង្គំសងវិញក្លំខ្មៅអេចង្គំមួយកុសមួយពីរเอ๊ะเห็นขาดิบ่ามีขาดเด้อ3 4เออลูกกัญญากระดา5 6 7 8กรมสังเวียนมีเบตงอ่ะเบตงอ่ะ9 10 10โอ้บักบักได้มาอย่ามายายកីឡាករលួនសុខេងងើបមកវិញហើយបន្ទាប់ពីស្លាប់ប្រឈរភ្នែកបង្គោលក្រហមអែមក្លំខ្មៅជ្រះបង្គោលខៀវដោយបង្គោលខៀវស្លាប់នៅក្នុងទឹកទី3បាទទស្សនាការប្រកួតអ្នកណាគេស្គាល់ដូចជាចាញ់បាទនៅក្នុងជើងឯកលេខ1គូវតាវគ្គ3ខ្លាំងប៉ះខ្លាំងនេះសោយ៉ាទឿកំហោបិបកូនឃៀវនេះសោរិជស័យបាទប្រមាណ70កលាករទាំងពីរពុះដូចគ្នាសោរិជស័យនេះមកពីខេត្តបាត់ដំបងស្រុកមោរិស័យប្រកួត45ដងទេឈ្នះ36ចាញ់8ស្មើ1ម្ដងគូប្រកួតសន្លប់បបាដងប្រកួតចុងក្រោយបដួលអែមក្លំខ្មៅឲ្យបោះបង់ការប្រកួតទឹកទី3ញ៉ាសោរិជស័យជន់សានលោកតេងនេះមកពីមោរិស័យខេត្តបាត់ដំបងអាអ្នកបណ្ដាមកប្រកាន់បាត់ដំបងមូលទេបាទគាត់ហើយទស្សនវិជ្ជាច្រើនមែនរត់ដល់ខ្លាំងគឺបាទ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 គេចូលច្រើនគេចូលច្រើនគេគួយលោករៀសិន
ទៀតសុំអ្នកឈ្នះបាក់ឈ្នះអ្នកនៅពីនេះសារាជាកីឡាករដកនៅក្នុងចិត្តវាខ្លាំងខ្វះខ្លាំងបាទអាចឡាយជាម្ចាស់តែក្បាត់របស់គូបូតាហើយបារាសូយ៉ាទឿឬក៏សូរីសៃរេដល់ដូចនេះដាំអុយបាទនេះទៅណាជុលគុំយ៉ាទឿបាទទឿតាយ៉ាទេតែកំពស់មិនទឿទេសំតូនបាទបាទយ៉ាទឿណាកំពស់ទេបាទណាជុលនេះគេទៅមួយមួយយ៉ាប់យ៉ាយជើងស្វាបាយ៉ាទឿនេះគេទៅវត្តជើងស្ដាប់សងអូយបាទហើយទេដៃមិនរុលអរេរីសេដាចូលវត្តជើងស្ដាំរបស់រីសេជើងតរទៀតរីសេអាយ៉ាយ៉ាជើងមកជើងរីសេមកអើអូយអូយអូយបាំងញ៉ៅអើយបាទអត់អីទេដល់តែជើងទៀតជើងបាទរីសេអើយមកដែរបាយដោបាយដោទេមកជើងក្រោមទេបាយាយអត់អីងើបវិញអត់ខ្លាចណាស់ក្តៅសង្ស័យតាញ្ញាប់ចាប់រង្វាន់ទេបាទសង្ស័យចង់មើលវងដោឲ្យលឿនសង្ស័យចង់មើលវងដោឲ្យញ្ញាប់សងសំឡាងយករង្វាន់6លានរបស់គូបូតាបាទអូដល់យ៉ាធឿឈឺជើងហើយដល់រិទ្ធីកត់តាមតបតាមដឹកតាមតរនេះទៅនេះចប់យុទ្ធនាការនេះចប់ទឹកទី1ដាក់ណែផ្លូវអង្គុយមើលក្រោមពីដល់ឡំប្រាដាក់ណែវិញក្រោមតែកូនកម្មឲ្យទៀតអើបាទបាទទេគុយមើលបដាស្មោះតើកូនឡាយបានបដាឡាយអត់បានអីបាទបាទតែបងប្អូនយើងឆ្លាច់គាត់ណោះកីឡាគេឃើញថាវិស័យកីឡានេះសម្ផាសពលពលមែនទេបាទបងប្អូនថាបដាបាច់ខ្មែរបុរាណមិនថាបាល់ទាត់ទេបាទបាល់ទាត់កែមុនអ្នកនៅមើលស្តាតអូឡ িম্প ិកគាត់តែស្ទះចរាចរណ៍ត្រឹមបានដល់ម៉ោងចូលចាំម៉ោងចូលបាទចាំបាទខ្ញុំបងប្អូនកំពើដូចមុនទៀតទីសម្បត្តិទៅហើយតែគាត់ចាំមុនគាត់ចាំមុនលើកម្មវិធីបដាល់សុំមានគូបតាថ្ងៃនេះចឹងបាទតែមកជួយចាំមានកន្លែងជួយមានកន្លែងជួយទេបងប្អូនដែលមកតាមក្រោយនេះកក់ក្រៃចូលបាទកក់ក្រៃចូលតែចូលទស្សនាអត់ក្រៃណាអត់ទេនិយាយតែអាយ៉ាដល់ជើងរបស់សូរីកសីតែចូលរបស់សូរីកសីបាទមែនទូរីកសីទេបាទមែនទេបាទហើយបងទូអូនទូរីកសីបាត់តាឆឹងហើយរត់ចោលសង្វៀនពីបងអ្នកអធិប្បាយដែរអើយអេទូរីកសីវាយល្អមែនកាននោះបាទបងបាទអាយដឹកទូជាស្័យណាវាយជាមួយនឹងបងពីថៃអីចាត់រតនាបងពីថៃចាត់រតនាយកយ៉ាគីលេនេះសាកពូលនេះក៏ធ្វើឲ្យសងវៀនគេក៏ក្រើកហើយតែឡើងបាត់ឈ្មោះហើយបាត់ឈ្មោះនេះដល់ឯងជាប់មួយអ្នកចម្រៀងបាទថតមួយថតគុនមួយអ្នកចម្រៀងហ្នឹងទៅអូយនេះជាស្័យបាត់ស្ដាំគាត់នេះជាស្័យមួយទៀតកែជួយអើយស្ដាប់អុយបាទនេះមិនមែននេះជាសិយមកក្រាបគ្រឿងញៀននេះជាសិយមកក្រាបសូយៈទឿក្រាបសូយៈទឿដាក់ចូលតរកាប់គួរទៀតស្ដាប់របស់រាជសិយកាយបត់អត់អីអូយបើដល់ឃើញកាយតែមិនពេញពេញដែរអមណាដាក់ចលោមកវិញអ่าសូយទឿថ្ងៃនេះចង់បាក់ស្បាតទេអាបាក់កែងត្រូវបាញ់មិញគៀមនៅដោយគៀមមិញនៅដោយមិញអាកាប់គួតយ៉ាទឿថយនេះសិនមិនសិនហ៊ានរំលោភមកទេខ្លាចព្រោះរាជសិយមិនកលោមួលទេកលោមជ្រុងស្មោះបាទបណ្ដៃឆ្វេងរបស់យ៉ាទឿរាជសិយដាក់ចូលយករនេះបើជើងឆ្វេងយ៉ាទឿរាជសីដាចូលតាត់ជើងក្រោមតាត់មួយអូអូស្នាប់ពីដៃខ្លាំងជាងមួយស្គមអើយមួយទៀតអេមកជង្គង់ម្នាក់នេះចំឡាញ់ចាប់តែរត់ឡើងបាទការចាប់រង្វាន់នៅសល់4ដងទៀតនឹងចាប់នៅថ្ងៃទី15ខែធ្នូ2015ខាងមុខនេះហើយបាយតបាយបន្តទៀតតាត់ឆ្វេងមួយជើងតាត់ឆ្វេងសងវិញអារាជសីកែងដល់មួយចាប់ជ
ើងចប់អោតគ្នាលោកគុណសុភីបបាយអាឡាញ់និយាយគ្នារឿងលោកសបុតចូលរួមទស្សនាបាទាត់ឃើញថាចាប់ដាំលោកតាំងពីម្សិលមិញឥឡូវថាលោកបានបណ្ដាបណ្ដាដល់បងប្អូនតែមិនទាន់បានជាវសបុតចូលរួមទស្សនាការប្រកួតរបស់កម្ពុជានិងអាហ្វហ្គានីស្ថានសូមអញ្ជើញជាវបណ្ដាបណ្ដាឲ្យបាទជាវៀងចិត្តដល់មកប្រកួតបាទគឺថាស្ទះចរាចរណ៍បាទជ្រៀតគ្នាតែងអត់បានស្ដាយក្រោយអាថ្ងៃនេះយើងឃើញវត្តមានការវិលត្រឡប់មកកាន់ប្រទេសវិញពីដំណាក់ប្រធានសហព័ន្ធកីឡាបដាអាដាមអាចតែមើលមិនវិលត្រឡប់មកពីស៊ីហ្គេមហើយហើយឃើញវត្តមានលោកបណ្ឌិតកាន់នឹងក្រុនបាទអនុប្រធានកិត្តិយសដល់ត្រួតត្រង់សហព័ន្ធកីឡាបដានឹងជើញមកទស្សនាដែរអាដាមតែមើលត្រឡប់មកវិញពីស៊ីហ្គេមនាំយកនៅមេដាយប្រាក់បាទបាទមួយពីកីឡាករបាយរដ្ឋាកីឡាករបដារបស់កម្ពុជាយើងអាតទៀតមកលោកបណ្ឌិតតាំងនឹងត្រុំឲ្យតែមកដល់អាក្បាច់ពិសេសបាច់បាច់ពិសេសបាច់ពិសេសហ្នឹងឧបត្ថម្ភលុយហើយបាទកីឡាករនឹងឃើញលោកតាំងនឹងត្រុំត្រៀមខ្លួនហើយដល់ត្រៀមហើយបាទស្ដាយមិនមកផ្សំមិនមានរៀងបានបាទតែគេតូច20000បាទអ្នកការច្បាយបានទីជួយដែរបាទហ្នឹងសង្ស័យដល់សរនេះយស័យឃើញលោកបណ្ឌិតតាំងលើលោកបណ្ឌិតតាំងយេពេលណាមិនចេញចេញពេលអ្នកដែលឧបត្ថម្ភមកអញ្ចឹងមកថាវាយមិនឲ្យអ្នកឧបត្ថម្ភខកបំណងណាយះព្រះថៃនេះមកជើងស្ដាំរបស់រាជសីណាអ្នកឲ្យទឹកនេះត្រូវហើយត្រូវហើយអរិយចូលរបស់រាជសីយះទៀតដល់ជួយជើងជួយយះទៀតអូយទុករាជសីបើកអាយ៉ានេះទៅដើរចូលទត់ជើងស្ដាំទត់ឆ្វេងសមវិញបោះជើងក្រោមអុយអាក្រោមបែកអាមិនបាញ់មែនទេចូលយ៉ាងជឿជើងលេងឈឺហើយមានអីទៀតតោះជាស្ដីវាយចូលយ៉ាងជឿអត់បានរាប់ទៀតនេះតែឆ្វេងអាអានេះក៏ស្ដីចាប់ដាក់ដោយលក្ខណៈតែមួយនេះវានឹងមានកតិកាដែរណាបាទទៀតកុំសាមអ្នកឲ្យទឹកបាទចាញ់ទៅហើយឲ្យទឹកក្រុមកុំឲ្យបាយឲ្យមកឲ្យទឹកដែរតែគេណាស់រាប់អ្នកឲ្យទឹកក្រុមរបស់រាជសីអេអូមែនវិញក្រុមរបស់រាជសីគាត់ជឿរាជសីអុយយ៉ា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 ដល់ដល់អស់មិនបាច់ពិសេសក្បាច់ហេងសួយរបស់រាជសីទៅបាទអានេះគេហារាក្រុមរាជសីវាយអញ្ចឹងឈ្នះចាញ់មិនដឹងត្រីខុសមិនដឹងឲ្យតបានវាយអមួយទៀតឯងរាជសីអើសង្ស័យហើមកាហ្វេគូដែរឲ្យតែវិលបិញតែបើវិលញយញើកាហ្វេគូសឹកអស់ហើយយ៉ាទៀតឧកហមរាជសីបកគៀវមួយជើងស្ដាំរាជសីអូមិនលើជើងឯងមានអ្នកគេថាដួលតែមិនលើជើងមិនលើជើងដូចដល់សមត្ថភាពបាទដូចសមត្ថភាពតែតរៀតដូចដល់ទឹកទី4ដែរហើយតែបើនិយាយស្ថាបសង្គមតែចង់ក្ដួលយកទឿតែពីទឹកទី1ទី2ណាបាទបើដូចមិនបានបាទតែចូលទៀតតែបោករបស់រីកសេទឹកទី4បាយាយមួយជើងដាំរបស់រាជសីទៀតអត់ត្រូវអាអាយ៉ាទៀតលេមួយជើងឆ្វេងបានដែររាជសីចាប់ជាប់មកអាកាកាយស្ដាំមួយជើងឆ្វេងរបស់យ៉ាទៀតអាយ៉ាទៀតផ្លែជើងច្រើនណាស់ថ្ងៃនេះនេះឲ្យទឹកថ្ងៃនេះកាត់ឲ្យទឹកសบายជាកលាករនេះសบายអាយ៉ាមួយជើងឆ្វេងរបស់យ៉ាទៀតមួយទៀតយ៉ាទៀបកោកហមបាទកោហមបាទកោកហមយ៉ាទៀបាយតរៀតដាក់ចូលមកជើងឆ្វេងយ៉ាទៀរាជសីដាក់ចូលមកជើងឆ្វេងរបស់រាជសីចាំទៀតរបស់រាជសីយ៉ាទៀអើយអត់ទេក្ដួលខ្លួនដ
ោយសុវត្ថិភាពទៀតសុវត្ថិភាពទៀតជីម៉ូតូកីឡាទួលម្នាក់ឯងហើយមានមួកមានមួកកាពារអ៊ុយបាទស្ដាប់របស់រីកសៃឡនណាដៃមួយជើងប្រសាសាបាយមួយមួយរីកសៃនេះប្រែមួយមួយខ្លឹមចប់ទឹកកម្មណាមួយគូបូតាថ្ងៃនេះពីភ្នាក់ងារចែកចាយទូទាំងប្រទេសកំ plext មានទទួលបានបានសងសំណាងបំពេញព័ត៌មានលម្អិតតខ្លួនសងសំណាងយករង្វាន់ទឹកប្រាក់515លីរៀលតិចទៀតចាប់រង្វាន់វគ្គបន្តទៀតទស្សនការប្រកួតយ៉ាទឿចលោតត់ឆ្វេងយ៉ាទឿយ៉ាទឿមកដល់កន្លែងល្អលេងល្អល្អហើយកែងស្ដាំរីចសៃដេញតាមតប់ជើងក្រៅមួយកែងស្ដាំរីចសៃអូយរីចសៃសាអសោយៈទឿដែរបាទប្រឹងតាំងពីត្រូវបាអាញាកណ្ដាលរាប់តាំងពីទឹកទី1ដេញតាមរីចសៃយកសៃមកកឡាកោមកពីមោរីសៃខាត់បាត់ដំបងបាទក្លឹបឈ្មោះមោរីសៃខាត់បាត់ដំបងតែម្ដងមានបុតកតុយមួយអូយអាហេងប៉ុណ្ណមានបញ្ហាតត់ឆ្វេងតត់ឆ្វេងយ៉ាទឿបញ្ហាអេស្មែអឡាវ៉ាយអាតត់ឆ្វេងចាប់ជើងចប់ចាប់ជើងអត់ទេអញ្ញាកណ្ដាជួយចាប់តាន់តត់តាមជើងតត់ឆ្វេងមួយក៏មានបុតកតុយមួយទៀតអូញ៉ាំញ៉ាំកោយ៉ាទឿញ៉ាំមិនញ៉ាំអីបើវិញបងកតុយត្រូវបើខំមានញ៉ាំអីតត់ឆ្វេងតត់ឆ្វេងមួយយ៉ាទឿយ៉ាទឿអោតកុំឆ្វេងនឹងស្អីអូបន្តទៀតអរិយចន្ទ័យលាក់យ៉ាទឿទឹកទី5លុយមែនអាមិនញ៉ាំបងកតុយមិនទៅញ៉ាំកណ្ដាលបាត់តោះទៀតតតស្ដាំយ៉ាទឿយ៉ាទឿរីចសៃតតជើងក្រោមតតឆ្វេងចាប់ជើងតតជើងក្រោមតាមម្ដីតតឆ្វេងកែងឆ្វេងកែងឆ្វេងសងអូអុយតោះទៀតអែຕົកដៃល្អទៀតហើយណាចូលណាចូលយ៉ាទឿយ៉ាទឿតត់ស្វេងអត់ដល់ស្វេងម្ដាយតត់ជើងក្រោមយ៉ាទឿសន្តោសរិទ្ធិសៃកែងស្ដាំមួយរិទ្ធិសៃចាប់ទឹកទី5បង្គោលក្រហមឬបង្គោលខៀវទទួលបាន3ពិន្ទុសំឡេងគាំទ្រពីទស្សនិកជនដឹងអង្កងបាទមានខៀវមានក្រហមមានយៈទឿមានសរិទ្ធសីអ្នកណាគេស្គាល់ដូចជាចាញ់ដបងបំផុតក្នុងការប្រកួតនេះបន្ទាប់ពីឈ្នះ2ប្រកួតដូចគ្នាអ៊ុំចម្រើនកំពុងតែឈ្នះ3ប្រកួតជាប់គ្នាមាន9ពិន្ទុចាំមើលអ្នកណាឈរជាមួយនឹងអ៊ុំចម្រើនបន្ទាប់ពីគូនេះគឺនឹងមានការចាប់ឆ្នោតជូនដល់អតីតជនរបស់ចាំលទ្ធផលបងប្អូនណាតែផ្ដាំផ្ញើផ្ដាំផ្ញើតែគូក្រៃក្រោយទៀតកំភ្លេចប្រើក្បាច់ពិសេសថ្ងៃនេះទៅលោកបណ្ឌិតតាន់មន្ត្រុនលោកអញ្ជើញមកទស្សនាដឹងអាបានណាឲ្យតែវាយក្បាច់ពិសេសបង្គោលខៀវសរិយចស័យឈ្នះបង្គោលក្រហមនៅពិន្ទុសរិយចស័យបាន3ពិន្ទុបន្ថែម